ធ្វើគេហ្នឹងបង អឺបងហាត់ប្រាណមាន six pack បងហាត់ប្រាណមាន six pack អូនេះ six pack ឡើងឡើងអត់ទេញ៉ាំ ឡើងឡើងឡើង ហាត់ប្រាណបានបែរកន្លះខែនេះឡើង six pack បានហើយ ហាត់ប្រាណលើកត្រេនហ្នឹងបង ធ្ងន់តែរ៉េនមួយខែ5គីឡូជាង10គីឡូនេះឡើងអត់ឡើង six pack ចង់បាន six pack នេះបង ចង់ចង់តែខ្ញុំអត់ឡើងសោះមែន អូហាត់ប្រាណអូនហាត់ប្រាណដូចបងហាត់ប្រាណធានាមួយអាទិត្យឡើង six pack អូន មែន ហ្នឹងហើយហ្នឹងហើយឃើញទេបងឃើញលើក six pack អត់នេះមើលសាច់ខ្លួនបង 5 minutes later. តាអើបងពួកហើយហ្នឹង បងហាត់ប្រាណ ហាត់ប្រាណណាស្វាមួយផ្លែធំមួយទៀតតមិនឃើញហាត់ប្រាណមានត្រេនពីរផ្លែ ហ៎ ថាប៉ុណ្្នឹងឯងហើយអាហ្នឹងបងធ្វើអីទៀតអាហ្នឹង ហ្នឹងពូហូបទៀន ពូហូបទៀនពូហូបទៀនហើយក្នុងមាត់ហ្នឹងពេញឯហ្នឹងហាត់ប្រាណ វ៉ាអេ ពូបងបានត្រេនមកពីណាបងណែចងេងចងាងមកបង ត្រេនមកខាងស្រែអំបិលអូនផលិតផលក្នុងស្រុកហ៎ សាំបើកោះកុងសាំបើកោះកុងយើងហ្នឹងមែន ហ្នឹងហើយហើយចង់ញ៉ាំហ្នឹងអាហ្នឹងបងខ្មែរសុទ្ធណា ចង់បើខ្ញុំចង់ញ៉ាំអញ្ចឹងខ្ញុំគួរធ្វើម៉េចទិញតាមណាទៅបង អូអូនឯងអាចមកហាងប្រជើបាប៊ីឡូនបានមានអាស័យដ្ឋាននៅផ្លូវ205កាយ3 7 310ឬក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទហើយមួយទៀតមានផ្លាកសញ្ញាជាសម្គាល់នៅក្នុងហាងរបស់យើង អូអរគុណបង bye bye.